បងប្អូនយើងដែលមានសមត្ថភាពនេះមកយកមកមុខវត្តរបៀសយើងហ្នឹងបាទពិតជាក៏ក្រើកទៀតហើយបាទតើទូកមួយណានឹងคล้ายជាម្ចាស់ពានជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទពិតជាក៏ក្រើកទៀតហើយបាទនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2025នេះបាទនៅមុខវត្តរវាសបាទស្រុករវាអែមខេត្តកណ្ដាលនឹងមានប្រពៃធ្វើពិធីបាទប្រណាំងទូកបាទជាលក្ខណៈខ្នាតអន្តរជាតិនិងខ្នាតទូកវែងបាទជាច្រើនគូបាទសម្រាប់វីដេអូនេះដែរខ្ញុំនឹងបង្ហាញពីសមាសភាពបាទសម្រាប់ខ្នាតទូកវែងដែលបានមកចូលរួមនៅថ្ងៃទី5ខែវិច្ឆិកាខាងមុខនេះបាទសម្រាប់ម្ចាស់ផ្ទះផ្ទាល់បាទគឺមានវត្តមានដល់ទៅ2ទូកបាទសម្រាប់ទទួលភ្ញៀវនៅក្នុងកម្មវិធីនេះបាទទូកទី1នេះគឺជាទូកដែលមានឈ្មោះថាសង្គមខេមរាសែនជ័យបារមីលវាសបាទចំណែកឯទូកទី2នេះគឺជាទូកដែលមានឈ្មោះថាសារិកាកែវកញ្ជ្រៀវធិបតីសែនជ័យបារមីលវាសបាទទូកទាំងពីរនេះគឺជាទូកម្ចាស់ផ្ទះដែលស្ថិតនៅក្នុងវត្តលវាសនេះផ្ទាល់បាទនៅឃុំលវាសស្រុកលវាអែមខេត្តកណ្ដាលបាទចំណែកឯសមាសភាពទី3នោះបាទគឺជាទូកដែលមានឈ្មោះថាដេជះព្រះវេសវណ្ណសវណ្ណរីមានជ័យសេរីបន្ទាយដែកបាទទូកនេះគឺមកពីវត្តសេរីបន្ទាយដែកបាទឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលបាទហើយសម្រាប់សមាសភាពទី4នេះគឺជាទូកដែលមានឈ្មោះថាដេជះតនងម៉ាលីសែនជ័យនិសេរីពោព្រឹកបាទទូកនេះគឺអញ្ជើញមកពីវត្តសេរីពោព្រឹកបាទឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលបាទសម្រាប់សមាសភាពទី5នោះគឺជាទូកដែលមានឈ្មោះថាសម្បូរសែនជ័យបារមីស្រីម៉ៅបាទទូកនេះអញ្ជើញមកពីវត្តសម្បួរបាទឃុំសម្បួរស្រុកលវាអែមខេត្តកណ្ដាលបាទហើយសម្រាប់ទូកទី6នេះគឺជាទូកដែលមានឈ្មោះថាយុទ្ធវង្សសែនជ័យបាទទូកនេះគឺអញ្ជើញមកពីវត្តនិមលសាគរបាទឃុំព្រៃជ្រៃស្រុកពោរៀនខេត្តព្រៃវែងបាទសម្រាប់សមាសភាពទី7បាទគឺជាទូកដែលមានឈ្មោះថាជ្រៃសែនឆាយវាសនាមានជ័យបារមីបង្គរុំបាទទូកនេះគឺអញ្ជើញមកពីវត្តជ្រៃបង្គរុំបាទឃុំបង្គរុំស្រុកលវាអែមខេត្តកណ្ដាលបាទហើយទូកទី8នោះគឺជាទូកដែលមានឈ្មោះថាបាទចម្ប៉ាសួស្ដីរស្មីអង្គរបាទទូកនេះគឺអញ្ជើញមកពីវត្តចម្ប៉ាសួស្ដីបាទឃុំព្រៃជ្រៃស្រុកពោរៀងខេត្តព្រៃវែងបាទចំណែកទូកទី9បាទសម្រាប់ទូកទី9នេះគឺជាទូកដែលមានឈ្មោះថាព្រះទីនាងរិទ្ធីក្លាហានបាទទូកនេះគឺអញ្ជើញមកពីវត្តព្រែកសំរោងបាទសង្កាត់សំព្រែកសំរោងក្រុងតាខ្មៅខេត្តកណ្ដាលបាទចំណែកទូកទី10នោះគឺជាទូកដែលមានឈ្មោះថាព្រះភិរុនសែនជ័យបារមីឈូងខ្លាំងបាទទូកនេះគឺមកពីវត្តឈូងខ្លាំងបាទឃុំព្រែកជ្រៃបាទស្រុកពោរៀងខេត្តព្រៃវែងបាទហើយសម្រាប់ទូកទី11បាទសម្រាប់ទូកទី11នេះគឺជាទូកដែលមានឈ្មោះថាពេជ្រមณีរតវត្តវីរ៉ាដែតបាទទូកនេះគឺមកពីវត្តវីរ៉ាដែតបាទឃុំកោះរះបាទស្រុកលវាអែមខេត្តកណ្ដាលហើយសម្រាប់ទូកទី12នេះបាទគឺជាទូកដែលមានឈ្មោះថាបាទសេរីរតនាមហានាគបាទទូកនេះគឺអញ្ជើញមកពីវត្តដីឥដ្ឋបាទឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលបាទហើយសម្រាប់ទូកទី13បាទទូកទី13នេះគឺជាទូកដែលមានឈ្មោះថាដេជោសែនជ័យបារមីកូគីធំបាទទូកនេះគឺអញ្ជើញមកពីវត្តកូគីធំបាទឃុំកូគីធំស្រុកគៀនស្វាយខេត្តកណ្ដាលបាទសម្រាប់ទូកទី14បាទសម្រាប់ទូកទី14នេះគឺជាទូកដែលមានឈ្មោះថាកំហែងសវណ្ណកុមារមហាទេពបាទទូកនេះគឺបាទមកពីវត្តគៀនស្វាយខ្នងបាទសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហើយទូកទី15បាទទូកទី15នេះគឺជាទូកដែលមានឈ្មោះថាកំហែងសវណ្ណកុមារមហាហង្សបាទទូកនេះគឺមកពីវត្តគៀនស្វាយខ្នងដូចគ្នាបាទសង្កាត់ក្បាលកោះខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទចំណែកឯសមាសភាពចុងក្រោយនោះបាទគឺសមាសភាពទី16បាទគឺជាទូកបាទដែលមានឈ្មោះថាកោះសតិនធិបតីបារមីដេជោបាទទូកនេះគឺអញ្ជើញមកពីវត្តសេរីមង្គលក្បាលកោះសតិនបាទឃុំកោះសតិនស្រុកកោះសតិនខេត្តកំពង់ចាមបាទហើយកម្មវិធីនេះល្អមើលយ៉ាងណាបាទកុំភ្លេចមកទស្សនាផ្ទាល់បាទតើទូកណានឹងក្លាយជាម្ចាស់ពានបាទនៅថ្ងៃកម្មវិធីបាទថ្ងៃទី5បាទខែវិច្ឆិកាឆ្នាំ2025នេះនៅមុខវត្តលវាសបាទឃុំលវាសស្រុកលវាអែមខេត្តកណ្ដាលបាទនៅថ្ងៃនោះដែរប្រកាសជាមានបាទចំណុះស្អាតប៉ះចំណុះល្អបាទបើសិនជាបានមកចូលរួមពិតជាមិនខកបំណងទេបាទអរគុណសម្រាប់ការទស្សនាវីដេអូតាំងពីដើមរហូតដល់ចប់បាទជួបគ្នាថ្ងៃទី5បាទខាងមុខ